តកៈសកលវិទ្យាល័យព្រះសីហនុរាជនិងភូមិគ្រឹះអប់រំចិត្តផ្កាឈូកគឺបានរួមគ្នាចារៀបចំកម្មវិធីមួយដែលកម្មវិធីនេះគឺឆ្វេងយល់អំពីបុណ្យវិសាខបូជាដែលបុណ្យវិសាខបូជានេះគឺនឹងប្រារព្ធនៅថ្ងៃទី18ខែឧសភាពោលគឺថ្ងៃសៅរ៍សប្តាហ៍នេះផ្ទាល់តែម្ដងចាដើម្បីជាការចូលរួមចំណែកនៅក្នុងពិធីបុណ្យពិសាខបូជានៅពេលខាងមុខគឺពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជសហការគ្នាជាមួយនឹងភូមិគ្រឹះអប់រំចិត្តផ្កាឈូកហើយនឹងរួមគ្នាដើម្បីរៀបចំនៅកម្មវិធីឆ្វេងយល់អំពីបុណ្យពិសាខបូជាចានៅទីតាំងចំនួន4កន្លែងដើម្បីឆ្លុះបញ្ចាំងនិងទស្សនវិជ្ជាអប់រំនៃពិធីនេះគឺថ្ងៃទី15កើតខែវិសាខឆ្នាំ2019នេះគឺដើម្បីរំលឹកទៅដល់ខួបចាស់កំណើត2642ចាស់ខួបថ្ងៃត្រាស់ដឹងទី2607ហើយព្រមទាំងខួបថ្ងៃបរិនិព្វាន2562របស់ព្រះសមណគោតមដែលជាព្រះអរហន្តសម្មាសម្ពុទ្ធបរមគ្រូនៃយើងជាធម្មតានៅក្នុងថ្ងៃនោះគឺប្រជាពុទ្ធសាសនិកជនគឺតែងតែធ្វើដំណើរទៅកាន់ទីវត្តអារាមចាដែលខ្លួនពេញចិត្តដើម្បីចូលរួមនៅក្នុងការប្រារព្ធចាមានជាការដូចជាដើរបទសិនជុំវិញព្រះវិហារការថ្វាយនៅផ្កាភ្ញីចាសូត្ររំលឹកសរសើរការស្ដាប់នៅធម្មទេសនាជាដើមហើយគួរបញ្ជាក់ថាអង្គការសហប្រជាជាតិគឺបានកំណត់យកថ្ងៃវិសាខបូជាគឺជាទិវាអន្តរជាតិចាចាប់តាំងពីថ្ងៃទី15ខែធ្នូឆ្នាំ1999ដែលជាការទទួលស្គាល់ជាសកលលោកអំពីការចូលរួមចំណែករបស់ព្រះពុទ្ធសាសនានៅក្នុងពិភពលោកចាស់ជាង2500ឆ្នាំមកនេះកំពុងតែមានឥទ្ធិពលនៅក្នុងការលើកស្ទួយនៅចាស់ផ្លូវចិត្តវិញ្ញាណរបស់មនុស្សជាតិជាទូទៅផងដែរជាពិសេសគឺការអប់រំនៅផ្នែកផ្លូវចិត្តនេះតែម្ដងចាស់